ចាប់លក់អស់មួយហើយលក់នេះអស់មួយហ្នឹងបាក់កើតទេចាឲ្យលក់មកលក់បានទេដល់មួយទៀតអីអីខ្ញុំលក់ពតនេះខ្ញុំលក់ពតនេះឥឡូវលក់ពតទីវិញពតហោវិញបាយតាប់ហ្នឹងយកបបឡើងទៅពោតឯណាអាហ្នឹងពោតណាពោតទៅហ่าណាស់ណាស់ណាស់ហ្នឹងលេខ3ហ៎អត់ដល់អត់ដល់លីអីចាបងណាណាបងមកឡើងមកខាងកាលអូមចង់ស្ដាប់ខ្ញុំយកចាក់ញ៉ាំចង់បានក្តៅ